រដ្ឋលេខាធិការចិនលោកមន្ត្រីក្រុមមន្ត្រីកម្ពុលកម្ពូលនៃសហភាពអឺរ៉ុបបានជួបពិភាក្សាជាមួយប្រធានាធិបតីចិនលោកស៊ីជីនពីងនេះទីក្រុងបេកាំងដែលជាកិច្ចប្រជុំតលមុខផ្ដាល់លើកដំឡើងរវាងភាកិច្ចទាំងពីរនេះបើយោងតាមការចែងផ្សាយដោយទីប្រកាសព័ត៌មានរ៉យទ័រ នៅថ្ងៃប្រហស្បដាននេះមន្ត្រីកំពូលកំពូលនៃสหភាពបារបកើតថា EU បានជួបពិភាក្សាគ្នាជាមួយនឹងប្រធាននីតិបពដោយជនរុស្ស៊ីជីមពីងសម្រាប់កិច្ចប្រជុំតុលមុខផ្ដលលើកដំបូងរវាងភាកីទាំងពីរនៅក្នុងរយៈពេល4ឆ្នាំដើម្បីជជែកអំពីបញ្ហាផ្សេងៗនេះបតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន Reuters នាថ្ងៃប្រហស្បទី7ខែធ្នូឆ្នាំ2023ក្រុមមន្ត្រីកំពូល EU ដែលរួមមានប្រធានគណៈកម្មការអឺរ៉ុបលោកស្រី Ursula von der Leyen ប្រធានក្រុមប្រឹក្សាអឺរ៉ុបលោក លោក Michel អ្នកប្រមុខគោលនយោបាយកាបរ៉ាទេសហភាពអ وروب លោក Joseph Borrell បាននិយាយថា EU កំពុងតែព្យាយាមស្វែងរកដំណ្នាក់ដំណងមួយជាមួយនឹងប្រទេសចិនដែលមានស្ថិរភាពនិងផ្តល់ប្រយោជន៍ឲ្យគ្នាទៅវិញទៅមកហើយភាពមិនស្មើគ្នានឹងការខ្វែងគំនិតនានាចាំបាច់ត្រូវតែដោះស្រាយឲ្យបានត្រឹមត្រូវរីឯលោក Xi Jinping បានលើកឡើងថាចិននិងសហភាពអ وروب ត្រូវរួមរួមគ្នាឆ្លើយតបចំពោះបញ្ហាប្រឈមជាសកលផ្សេងផ្សេងហើយលោកក៏បានទទូចឲ្យ EU ស្ម័គ្រចិត្តធ្វើការជាមួយនឹងទីក្រុងប៉េកាំងដើម្បីប្រ សេដ្ឋកិច្ចដល់ពិភពលោកពង្រឹងនឹងការជឿទុកចិត្តផ្នែកនយោបាយទៅវិតិមោកហើយលោកបំបត្តិនឹងការជ្រើសរើសគ្រប់ប្រភេទនៅក្នុងតំណែងទំនឹងទ្វេភិកីក៏បញ្ជាក់ផងដែរថាមន្ត្រីកម្ពុជាទាំង3រូបក៏ត្រូវជួបជាមួយនាយករដ្ឋមន្ត្រីចិនលោកលីឈៀងកំពុងដំណើរទស្សនកិច្ចរយៈពេល3ថ្ងៃនេះផងដែរវានឹងជាឱកាសចុងក្រោយសម្រាប់អ្នកទាំង3ដើម្បីជួបមុខផ្ទាល់ជាមួយនឹងថ្នាក់ដឹកនាំនៃប្រទេសចិនមុនពេលការបោះឆ្នោតសភាអឺរ៉ុបត្រូវចាប់ផ្ដើមនៅឆ្នាំក្រោយដែលនឹងនាំឲ្យមានការប្រែប្រួលនៅក្នុងជួរថ្នាក់ ដឹកនាំរបស់សហភាពអឺរ៉ុបកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀកម្ពុជា